សម្រាប់បងប្អូនដែលគាត់ចង់ឆែកមើលទឹកលុយនៅក្នុង channel របស់យើងបងប្អូនណាហ្នឹងហើយហើយវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនតែម្ដងបាទដូចបងប្អូនបានឃើញអញ្ចឹងបាទនេះជា channel របស់ខ្ញុំហើយបងប្អូនអាចមើល view បានហើយមើល watch time ហ្នឹងបាទម៉ោងហើយចំនួន subscribe ហើយនឹងទឹកលុយរបស់យើងបងប្អូនណាហ្នឹងហើយ 118K បងប្អូនណាហ្នឹងហើយតើយើងទទួលបានប្រមាណហើយបងប្អូនចង់ដឹងថាតើក្នុងមួយវីដេអូ short យើងរកលុយបានប្រមាណអីចឹងណាបងប្អូនហ្នឹងហើយហើយបងប្អូននេះវីដេអូរបស់ខ្ញុំបាទខ្ញុំផុសទៅតែ28នាទីទេទទួលបាន369បាទ view ដែរបងប្អូនណាហ្នឹងហើយគួរសមបងប្អូនបាទឥឡូវខ្ញុំ refresh មួយអូឡើងដល់បាទ383 view ដែរបងប្អូនណាហ្នឹងហើយអញ្ចឹងបាទវីដេអូពេលដែលយើងបង្ហោះត្រឹមបាទ30នាទីឬក៏1ម៉ោងអីបាន view ប៉ុណ្ណឹងបាទ channel របស់យើងគឺបាទរីកអីបងប្អូនណាហ្នឹងហើយហើយខ្ញុំបង្ហាញបងប្អូនចូលទៅមើលទឹកលុយហ្នឹងបាទខ្ញុំបង្ហាញពីវីដេអូ short បងប្អូនណាហ្នឹងហើយតើ 100K ជាងហ្នឹងយើងទទួលបានប្រមាណដុល្លារឬក៏ប្រមាណសេនអញ្ចឹងទៅបងប្អូនណាហ្នឹងហើយតោះឥឡូវខ្ញុំបង្ហាញបងប្អូនតែម្ដងហើយបងប្អូនមើលលបាងក្រោមនេះបាទហ្នឹងហើយបងប្អូនមើលមកបាទកន្លែងប្លោះកដាលហ្នឹងបាទ analyze តិចបងប្អូនណាបងប្អូនចុចចូលហ្នឹងហើយបន្ទាប់មកហើយបងប្អូនមើលលបាខាងលើនេះបងប្អូនណានឹងលបាហ្នឹងបងប្អូនមើលមកបងប្អូនអូសមកបងប្អូនចុចចូលកន្លែងនេះចុចចូលទីនេះហើយបងប្អូនមើលកន្លែងនេះមកបាទចំនួនទឹកលុយរបស់យើងបាទខាងក្រោមនេះបាទគឺចំនួនប្រចាំថ្ងៃបងប្អូនណាយើងរកមួយថ្ងៃបាទប្រមាណវាលោតឲ្យតាមនឹងបងប្អូនណាហ្នឹងហើយនេះកន្លែង graphic ឡើងចុះហ្នឹងប្រចាំថ្ងៃបងប្អូនណាហ្នឹងហើយបើសិនជាយើងរកបានច្រើន3 4 10ដុល្លារអញ្ចឹងទៅក្នុងមួយថ្ងៃអញ្ចឹងទៅបើសិនយើងរកបានតិច1សេន2សេន3សេន4សេន5សេន10សេន50សេនអញ្ចឹងក្នុងមួយថ្ងៃអញ្ចឹងទៅបងប្អូនអញ្ចឹងយើងមើលកន្លែងហ្នឹងបាទតោះឥឡូវយើងចូលទៅមើលទឹកលុយរបស់យើងតែម្ដងបងប្អូនណាហ្នឹងហើយបងប្អូនចុចយកកន្លែង short feed ហ្នឹងបាទហើយបងប្អូនអូស scroll ឡើងលើមក scroll លើហើយបងប្អូននឹងឃើញមានបាទវីដេអូដែលយើងរកលុយបានអញ្ចឹងបងប្អូនហ្នឹងហើយអញ្ចឹងក្នុងវីដេអូហ្នឹង view ប្រមាណបាទយើងទទួលបានប្រមាណបងប្អូនណានេះមួយវីដេអូនេះខ្ញុំរកបានបាទ53សេនបងប្អូនអញ្ចឹងបងប្អូនចុចចូលកន្លែងនេះចុចចូលកន្លែងហ្នឹងមកវានឹងលោតចេញឲ្យយើងតែម្ដងបងប្អូនឃើញទេបាទនេះបងប្អូនណាយើងរកបានប្រមាណសេនប្រមាណសេនគឺវាលោតមកតាមហ្នឹងបងប្អូនឃើញទេបាទមួយសេនមួយសេនមួយសេនអញ្ចឹងទៅបងប្អូនមួយថ្ងៃបង្ហោះ10តា10វីដេអូ20វីដេអូមកហ្នឹងហើយបងប្អូនឃើញបាទ2សេន3សេនអញ្ចឹងមួយថ្ងៃ2ថ្ងៃយើងរកបាន7សេន53សេនអីចឹងទៅបងប្អូនយើងបូកចូលគ្នាមកបាទក្នុងមួយថ្ងៃអញ្ចឹងបងប្អូនហ្នឹងហើយអញ្ចឹងបងប្អូនចង់មើលបងប្អូនចុចចូលកន្លែងនេះមក view ប្រមាណបាទបាទសម្រាប់ view វីដេអូ short បងប្អូននេះឃើញទេ 127K បងប្អូនចុចចេញមកវិញមកទទួលបានតែ53សេនទេបងប្អូនណាហ្នឹងហើយបើសិនជាបងប្អូនចង់មើលវីដេអូនេះទៀតបាទបាទ7សេននេះបងប្អូនណាអញ្ចឹងបងប្អូនចុចចូលកន្លែងនឹងទៀតមកនឹងឃើញ view ហើយបងប្អូនណាហ្នឹងហើយនឹងឃើញ view វីដេអូ short ហ្នឹងហើយបងប្អូនចុចចូលមកបាទនេះបងប្អូនណា 13.3K បងប្អូនណាហ្នឹងហើយយើងទទួលបានតែ7សេនទេបងប្អូនណាហ្នឹងហើយអញ្ចឹងបងប្អូនអាចចុចឆែកមើលតាមហ្នឹងទៅតើយើងទទួលបានប្រមាណ K ប្រមាណ K បងប្អូនចុចមើលតាមហ្នឹងបងប្អូនណាហ្នឹងហើយដូចវីដេអូនេះយើងទទួលបានតែ3សេនទេបងប្អូនណាហ្នឹងហើយអញ្ចឹងបងប្អូនចុចចូលមកបាទចុចចូលមកតើប្រមាណ K បាទ 2.6K នោះបងប្អូនបាទនេះជាវីដេអូ short បងប្អូនណាហ្នឹងហើយពីរបៀបឆែកបងប្អូនហ្នឹងហើយបងប្អូនឃើញទេបាទអញ្ចឹងយើងទទួលបានតែប៉ុណ្្នឹងទេបាទ 2.6K ហ្នឹងយើងទទួលបានតែ3សេនទេបងប្អូនហ្នឹងហើយបងប្អូនឃើញទេបាទបាទនេះច្រើនជាងគេនេះ53សេននេះឡើង 127.1K នោះបងប្អូនឃើញទេបាទបានតែ53សេនទេបងប្អូនហ្នឹងហើយរយៈពេល3ថ្ងៃបងប្អូនណាហ្នឹងហើយរយៈពេល3ថ្ងៃបាន53សេនអញ្ចឹងយើងមួយវីដេអូយើងបាន53សេនចុះយើងបង្ហោះមួយថ្ងៃ10ស្អែកឡើង10ទៀតស្អែកឡើង10ទៀតមកយើងធ្វើវីដេអូ short ទៀតមកហ្នឹងហើយអញ្ចឹងយើងមកបាន50 50 50អញ្ចឹងវាបូកចូលគ្នាទៅបាន2ដុល្លារ3ដុល្លារក្នុងមួយថ្ងៃដែរវាគ្រាន់ដែរណាបងប្អូនណាហ្នឹងហើយតែមួយ channel ចុះយើងបូក3 4 channel របស់យើងទៀតទៅអញ្ចឹងយើងអាចថាមួយថ្ងៃរកបាន10ដុល្លារអីចឹងដែរអញ្ចឹងបងប្អូនហ្នឹងហើយបាទហ្នឹងហើយបងប្អូនពីរបៀបឆែកលុយមានប៉ុណ្្នឹងទេបងប្អូនអាចអនុវត្តតាមវីដេអូរបស់ខ្ញុំទៅបាទអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះបាទសូមជម្រាបលា